อันนะครับดาบพองเรื่องไทย191นะครับเนี่ยบรรดาชเนี่ยโดยสบายประวัตินะเปได้จันทร์ศีนาเกคุณปูเวียนบ่าบรรดาสัปดาห์ក្រោយจันทร์ศีนาก็มีวัตถุมีได้จะมือตาคุณปูเวียนมาវិញไว้การหรือก็อย่างนั้นเนาะศีนาเกปาจมวยลาวบรรดาจันทร์ศีนาเป็นตู้บ่ក្នុងចំណោមកម្ពុជា4នេះจันทร์ศีนาល្អជាងគេណាបាទលួតគូប្រកួតมันលើសពី2ទឹកទេបាទបាទល្អជាងឡុងចិនល្អជាងកាការទៀតបាទប្រកាការនេះគឺតា4ទឹក5ទឹក4ទឹក5ចាំ5ចាំទីណាត់ជុំទី1ជុំទី2ប្រកួតมันលើសពី2ទឹកទេបាទទឹក2ទឹកប្រងព្រៀមប្រកួតដោយសារគ្នាឈឺបាទបាទចាញ់គូទី3គឺជាគូប្រកួតប្រជុំសង្គមថៃនឹងតែម្ដងបាទទៅដណ្ដើមខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនគូពូតាទឹកទី1រង្វាន់ប្រតិទានវាគឺជារឿងមួយនៃការបញ្ជាក់ច្បាស់ណាស់នៅក្នុងការឲ្យពិន្ទុប្រកបទៅដោយវិជ្ជាជីវៈសុក្រិតយុតិធម៌បំផុតរបស់មន្ត្រីសហព័ន្ធទូរទស្សនិកជនយើងមិនភ្លេចទេគូបូតាសូមជម្រាបដល់ប្រជាកសិករថាថ្ងៃទី12ដល់ថ្ងៃទី18ខែមីនាគូបូតាសូមអញ្ជើញប្រជាកសិករទូទាំងប្រទេសដែលកំពុងតែប្រើប្រាស់គ្រឿងយន្តកសិកម្មគូបូតាគ្រប់ប្រភេទកំលេចកម្មវិធីថ្ងៃផ្តល់សេវាពិសេសពីគូបូតាសវីដេលោកអ្នកនឹងទទួលបានអធិបាយច្រើនណាស់កុំភ្លេចចូលរួមទាំងអស់គ្នានៅក្រុមទីតាំង271ទីតាំងទូទាំងប្រទេសបាទលោកអ្នកនឹងទទួលបានការបំពេញគ្រឿងយន្តកសិកម្មគូបូតារបស់លោកអ្នកដោយឥតគិតថ្លៃអត់គិតថ្លៃសេវាកម្មជាងទទួលបានការចុះថ្លៃ 15% គ្រឿងបន្លាស់និងប្រេងម៉ាស៊ីនទៅតាមការកំណត់របស់ក្រុមហ៊ុនគូបូតាហើយព័ត៌មានលម្អិតសូមសាកសួរនៅក្រុមអ្នកងារចែកចាយគូបូតាទូទាំងប្រទេសដែលនៅជិតគេហដ្ឋានរបស់លោកអ្នកឬក៏ទូរស័ព្ទទៅកាន់ក្រុមហ៊ុនគូបូតាតាមរយៈលេខ1800 20 17 47ចូលទៅក្នុង Facebook របស់គូបូតាគូបូតាកម្ពុជាក្លឹបថាឲ្យវាយពមៀនហើយប្រាប់ពមៀនហើយបាទប្រញ្ញាកដាលអាមីតដឹកនាំការប្រកួតនេះគឺមានសិទ្ធិគ្រប់គ្រាន់ណាស់បាទកាកា9ពិន្ទុក្នុងដៃប្រជុំទី1គេបដូរគូប្រកួតបាទមិនដែលស្គាល់ចាញ់ទេកាកាប្រជុំទី2គេផ្ដួលគូប្រកួតសឡប់ទឹកទី2ប្រជុំទី3គេផ្ដួលគូប្រកួតសឡប់ទឹកទី5ឲ្យសមការដើម្បីឡើងតិចបាទហើយយកអានថាទឹកទី4ប្រទឹកទី5នេះគេប្រកួតជាមួយនឹងធនុភេទបាទធនុភេទឡាវប្រទឹកទី5ដួលពាករបស់កាការម្ដងបាទហើយយ៉ាស់កដាប់ដៃវិញអាសោយអាស្ដាប់ដល់ត្រង់អាជើងទាត់ក៏ស្ដាប់ទាត់ដែរយើងទស្សនាការប្រកួតកដាប់ដៃរបស់ដាផងនឹងកៅនឹងកាប់មួយមួយដោយគ្រាស្ទៀបស្ទងសមាសភាពគ្រាធាក់ជើងឆ្វេងរបស់រឿនថៃទាត់ជើងស្ដាំរបស់សុកធីហៅកាកាប្រកបលេចណាបងប្អូនអ្នកខែប្រៃវែងជាទីគោរពចង់ទិញម៉ាស៊ីនម៉ាស៊ូតគូបូតាគ្រឿងយន្តកសិកម្មគូបូតាគ្រប់ម៉ូដែលកុំភ្លេចតែកាន់ភ្នាក់ងារចែកចាយគូបូតាហ៊ួនខៀងបាទគូបូតាហ៊ួនខៀងនៅខាងកើតស្ពានអ្នកលឿងទៅឃើញឆ្វេងដៃរបស់បងប្អូនអើយបាទហើយគូបូតាហ៊ួនខៀងនៅខេត្តស្វាយខេត្តព្រៃវែងមួយទៀតគឺនៅស្រុកស្វាយអន្តោខេត្តព្រៃវែងបាទអ្នកណាមិនស្គាល់គូបូតាហ៊ួនខៀងប្រចាំនៅទឹកដីខេត្តព្រៃវែងជើញតរោទៅទិញគូបូតាសិទ្ធី1បងប្អូននៅគូបូតាហ៊ួនខៀងទឹកដីខេត្តព្រៃវែងប្រជិញពីព្រៃវែងទៅកំពង់ចាមបាទកំពង់ចាមមានគូបូតាហ៊ួតស្រឹងប្រកំពង់ចាមទៅដល់ខេត្តបន្តទៀតទៅក៏មានដែរធាក់ឆ្វេងរបស់រឿនថៃសោយឆ្វេងរបស់សុកធីបាទសុកធី1-1ចប់ទឹកទី1ចប់ទឹកទី1ទឹកទី2 round 2បាទទឹកទី2 round 2បាទអ្នក9ពិន្ទុជួបជាមួយនឹងអ្នក5ពិន្ទុហើយកាកាបាទមិនធាត់ស្គាល់រសជាតិចាញ់ទេ
ហើយ3ប្រកួតរបស់កាកាបាទសុកធីហើយកាកានេះគឺឈ្នះសន្លប់ទាំង3ប្រកួតតែម្ដងដែលគាត់ថាមិនមែនសន្លប់ទឹកទី1ទី2ក៏ទឹកទី3ទឹកទី4ទឹកទី5បាទហើយសម្រាប់រឿនថៃនេះ3ប្រកួតចាញ់សន្លប់2ឈ្នះគេថាឈ្នះអូតូម៉ាទិច1គឺដៃគូអត់មកប្រកួតបាទគឺឈ្នះច័ន្ទស៊ីណាតែម្ដងដោយសារច័ន្ទស៊ីណាក៏គាត់មានជំងឺដល់ឥឡូវនេះសប្តាហ៍ក្រោយច័ន្ទស៊ីណាតនឹងធ្វើត្រឡប់មកវិញហើយឥឡូវកាច់បដួលពីសុកធីអញ្ញាកដាកាត់ដីកលុកធនសភានាំមកជូនដៃគូបូតាធ្វើឲ្យការងារកសិកម្មប្រសើរឡើងបាទកិច្ចមិនផុតមែនសម្រាប់រឿនថៃនេះស្រីសុកធីមិនទាន់បច្ចេកក្បាច់អស់ផងមកចង់ខូចខូចជើងបាត់ហើយ7បាទទាត់ឡែនទេសុកធីដាក់ពីក្រោយបាទកន្លែងណាក៏សាច់ដែរប្រកួតបន្តបាទចិត្តកាផេះគូនឹងដូចខ្ញុំនិយាយអញ្ចឹងសុកធីនេះអត់មានលេងសើចបានទេអើយទៅមរួយទេបាទចាប់បាត់ហើយខូចបាត់ហើយត្រឹមតែទឹកទី2សុកធីនោះគ្នាទៅសុំទោសរឿនថៃបាទធ្វើម៉េចការប្រគួតខ្សែក្បាត់ត្រូវតែយកឈ្នះបាទឈ្នះកាន់តែលឿនកាន់តែល្អឥឡូវនៅសុកធីគេបានយកបាទផ្ដួលហើយព្រោះគឺរឿនថៃបាទត្រូវអញ្ញាកដាប្រជុំតែម្ដងបាទខូចជើងបាទមកជើងពីក្រោយកផ្លូវក្រោយហ្នឹងបាទហើយមិញដាក់បើជើងកន្លែងកផ្លូវកន្លែងដែរឡើងទៀតបាទរឿងអីមិនទៅបាទមើលរូបភាពយឺតៗកន្លែងនេះតាត់ឆ្វេងមួយរបស់រឿនថៃសងពីក្រោយនេះកផ្លូវខាងស្ដាំបាទម៉ាំងបាទរាប់ម្ដងទៀតលែរាប់តែម្ដងអញ្ញាកដាមើលឃើញថាមិនស្រួលគេថាបិឈប់តែម្ដងកុំឲ្យគេហៅថារបួសកាន់តែធ្ងន់ជាងនឹងទៀតបាទគ្រាទៅទៀតហើយបាទប្រមាណប្រគួតរបស់រឿនថៃនេះគឺគ្រាចេញរហូតតែបាទជ័យជំនះលើកីឡាករបង្គុលខៀវដោយកីឡាករបង្គុលខៀវបោះបង់ការប្រគួតនៅក្នុងទឹកទី2បាទ